លហេតុពិតនៅពីក្រោយដែលវត្តទឹកវិលធ្វើទីងមងរូបតារាចម្រៀងរ៉េបវណ្ដាខេតកណ្ដាលនៅពេលនិយាយដល់ការដង្ហែទីងមងរបស់អ្នកស្រុកស្អាងអាចនិយាយបានថានេះគឺជាប្រពៃណីទំនៀមទម្លាប់របស់អ្នកស្រុកទីនោះទៅហើយពោលគឺឲ្យតែដល់រដូវដង្ហែទៀនព្រះវស្សាគេតែងតែធ្វើពិធីមួយនេះឡើងជារៀងរាល់ឆ្នាំហើយកាលពីពេលថ្មីៗនេះក៏មានវត្តមួយកន្លែងស្ថិតនៅក្នុងស្រុកស្អាងនៃខេត្តកណ្ដាលក៏បានធ្វើទីងមងរូបតារាចម្រៀងលោកវណ្ណដានិងរូបផ្សេងៗទៀតនោះពលគឺឃើញថាមានរូបទីងមងបានដង្ហែត្រៀបត្រាតាមដងផ្លូវជាច្រើនដោយការដង្ហែនេះពិតជាមានភាពអ៊ូអរយ៉ាងក្រៃលែងរបស់អ្នកស្រុកទីនេះក្នុងនោះផងដែរនៅឆ្នាំនេះអាចនិយាយបានថាការដង្ហែខាងលើពិតជាធំដុំលើសពីឆ្នាំណាណាទាំងអស់ដោយកាលពីពេលកន្លងទៅពុំសូវមានការហឹកហាក់ដូចនេះនោះឡើយចំណែកមូលហេតុដែលនាំឲ្យមានការធ្វើរូបទីងមងជារូបលោកវណ្ណដានេះគឺដោយសារតែការស្រឡាញ់ការគាំទ្រតារាចម្រៀងរូបនេះដែលតែងតែពំនៅវប្បធម៌អរិយធម៌ក៏ដូចជាអវ័យផ្សេងដែលខ្មែរមានទៅបង្ហាញនៅលើឆាកអន្តរជាតិឲ្យបរទេសបានឃើញពីវប្បធម៌និងអរិយធម៌របស់ខ្មែរយើងគួរបញ្ជាក់ថាវត្តដែលបានធ្វើរូបលោកវណ្ណដានិងទីងមងជាច្រើននេះឡើងគឺមានឈ្មោះថាវត្តទឹកវិលដែលមានទីតាំងស្ថិតនៅក្នុងភូមិស្វាយជួរឃុំកោះខែលស្រុកស្អាងខេត្តកណ្ដាលហើយវត្តមួយនេះក៏មានឈ្មោះល្បីល្បាញច្រើនតាមរយៈការធ្វើទីងមងជារៀងរាល់ឆ្នាំផងដែរដោយកាលពីឆ្នាំមួយនោះវត្តនេះល្បីការធ្វើទីងមងយាក់ឬអ្នកស្រុកហៅថាអង្គឌឺយាក់តាមរយៈបទសម្ភាសជាមួយនឹងអ្នកសារព័ត៌មានក្រុមការងារវត្តទឹកវិលបានជម្រាបជូនថាជារៀងរាល់ឆ្នាំវត្តមួយនេះតែងតែធ្វើទីងមងដើម្បីដង្ហែទៅតាមភូមិស្រុកពោលគឺដូចជាឆ្នាំនេះអញ្ចឹងគឺមានទីងមងរូបតារាចម្រៀងលោកវណ្ណដាដោយនេះគឺជាការផ្ដួចផ្ដើមក្រុមយុវជនមួយក្រុមក៏ដូចជាវត្តទាំងមូលផងដែរហើយការដែលធ្វើទីងមងរូបរបស់កំពូលតារាចម្រៀងលោកវណ្ណដានោះគឺដោយសារតែការស្រឡាញ់ការគាំទ្រតារាចម្រៀងរូបនេះដែលតែងតែពំនាំនៅវប្បធម៌អរិយធម៌ក៏ដូចជាអ្វីផ្សេងដែលខ្មែរមានឲ្យបរទេសបានឃើញលោកអានវិចិត្រដែលមានស្រុកកំណើតនៅស្រុកស្អាងខេត្តកណ្ដាលបានបន្តថាទីងមងសរុបរបស់វត្តទឹកវិលគឺមានចំនួន32ទីងមងដោយគិតជាថវិកាសរុបប្រហែលជាជាង20លានរៀលហើយជារៀងរាល់ឆ្នាំគឺតែងតែចំណាយធ្វើទីងមង1ឬក៏2ដោយក្នុងទីងមង1មានតម្លៃ650,000រៀលចានេះគឺជាតម្លៃនៃការធ្វើទីងមងក្នុងទីងមង1គឺចំណាយថវិកា650,000រៀលគឺច្រើនមែនទែនហើយចំពោះមូលហេតុដែលធ្វើរូបលោកវណ្ណដាដោយសារតែការស្រឡាញ់ចូលចិត្តដែលតារាចម្រៀងរូបនេះជាតារាគំរូដែលតែងតែជួយដល់សង្គមហើយតែងតែនាំនៅវប្បធម៌ខ្មែរបង្ហាញដល់បរទេសបានឃើញចាអរគុណច្រើនប្រិមត្តទាំងអស់គ្នាតេតងនឹងពរមីនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា